បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំបានលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាសែនអាសូរណាស់បាទភ្លៀងធ្លាក់លាយឡំខ្យល់បោកបក់ខ្លាំងបង្កឲ្យខូចខាតអស់បាទផលដំណាំទុរេនរហូតដល់ទៅបាទប្រិមិត្តច្រើនប្រហែលជាជ្រាបដឹងហើយថាបាទនៅថ្ងៃពុធទី5ខែឧសភាឆ្នាំ2021យប់ម្សិលមិញនេះមានភ្លៀងធ្លាក់ដោយឌីឡំនិងខ្យល់បក់បោកយ៉ាងខ្លាំងដែលបណ្ដាលឲ្យប៉ះពាល់បាទផ្ទះសម្បែងរបស់ប្រជាពលរដ្ឋមួយចំនួនបានប៉ើងដំបូលក្បឿងនិងស័ង្កសីចំណែកឯដើមឈើខ្លះត្រូវបានដួលរលំនិងផលដំណាំឯទៀតក៏ត្រូវបានរងការខូចខាតផងដែរជាស្ដែងតាមប្រភពព័ត៌មានមួយដែលបាទដែរនោះបានបង្ហោះពីទស្សនវិជ្ជាដែលផ្លែទុរេនជាច្រើនរយគីឡូត្រូវបានជ្រុះបាទមកដីខូចខ្ទេចខ្ទីបង្កឲ្យម្ចាស់ចម្ការដែលជាប្រជាកសិករទទួលរងនឹងការខាតបង់អស់ប្រាក់កាក់ជាច្រើនផងដែរប្រភពរូបនេះបានរៀបរាប់ឲ្យដឹងថាភ្លៀងព្យុះបាទមិនថានៅខេត្តក្រុងទេតែអ្វីដែលស្ដាយហួសពីការគិតបាទបានផលហើយបែរជាជួបគ្រោះបែបនេះរាប់ត្រួស200ទៅ300ផ្លែនៅមិនទាន់អស់ទេទម្រាំបានផលលក់វេទនាណាស់បានលក់ប៉ះអ្នកទិញល្អស្រួលគាត់យល់មិនអីទេប៉ះអ្នកទិញខ្លះមួយចំនួនតូចពិបាកណាស់មិនយល់ពីអារម្មណ៍ពួកគាត់គិតថាគេបានរបស់លក់នឹងបានដោយស្រួលមែនបានចឹងសម្រាប់អត្ថបទព្រមានតកតងទៅនឹងអត្ថបទខាងលើនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា